សូមអរតនីនិមន្តយាងនិងអញ្ជើញព្រះសន្តាប់និងស្ដាប់ព្រះធម្មទេសនាដូចតទៅពោសូមអនុមោទនីนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะខ្ញុំប្រកាសណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះជន្ម3នៃបត្រៃរតន៍គឺពពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពនិងជ្រះថ្លាហើយចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីនេះហើយដោយឡែកញាតិញោមក៏មានសទ្ធាជ្រះថ្លាបានអរតនីខ្ញុំបកណាអាត្មាភាពដើម្បីសម្ដែងពធទេសនាហើយសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទថាក្នុងវេលាឱកាសនេះដែលញាតិញោមជាពុទ្ធបរិស័ទទាំងឡាយកូនចៅក្រុមគ្រួសារនិងញាតិមិត្តភូមិផងរបងនិងត្រូវជាញាតិពធទាំងឡាយក៏បានចូលរួមនៅក្នុងកម្មវិធីមរណៈនៃសេចក្តីទុក្ខនេះអញ្ចឹងទេគោលបំណងនៃការសម្ដែងពធទេសនានេះគ្រាន់តែញ៉ាំងចិត្តញ៉ាំងសទ្ធាឲ្យញាតិញោមកើតនៅធម្មសង្វេគការតេះរិះពិចារណាអញ្ចឹងគោលបំណងនៃការសម្ដែងពធនេះអ្វីដែលសំខាន់បំផុតនោះគឺសម្រាប់ញាតិញោមជាពុទ្ធបរិស័ទជាអ្នករស់នៅសម្រាប់ញាតិញោមជាភូមិផងរបងជាញាតិពធនេះសម្រាប់ស្ដាប់សម្រាប់គិតតេះរិះពិចារណានៅក្នុងថ្ងៃនេះហើយមួយចំណែកក៏ជាការចូលរួមរំលែកនៃសេចក្តីទុក្ខទៅដល់ក្រុមគ្រួសារកូនប្រុសកូនស្រីកូនប្រកើតកូនប្រសាដែលបានបាត់បង់ឧបាសកឧបាសិកាថេងណេងដែលគាត់មានអាយុនោះ74ឆ្នាំដោយរោគគាពៀតចឹងចម្រើនពរញាតិញោមពុទ្ធបរិស័ទថានេះជារឿងធម្មតាសម្រាប់សត្វលោកដែលប្រព្រឹត្តទៅក្នុងសង្សារវដ្តនេះអញ្ចឹងសម្រាប់មនុស្សយើងដែលកើតមកក្នុងសង្សារវដ្តនេះហើយគ្មានបុគ្គលណាមួយអាចគេចផុតអាចជៀសផុតអំពីសេចក្តីស្លាប់នឹងបានអញ្ចឹងសេចក្តីស្លាប់នេះដែលយើងកកើតទៅដោយខណ្ឌ5ដែលមានជីវិតកើតមកក្នុងសង្សារវដ្តនេះវាតែងតែប្រែប្រួលព្រាត់ប្រាសទៅវិញជាធម្មតាมันអាចគេចផុតទេពីព្រោះថាដំណើរជីវិតយើងរស់ក្នុងខណ្ឌ5នេះយើងរត់ទៅកន្លែងណាគេចទៅកន្លែងណាពួនកន្លែងណាក៏យើងអាចគេចផុតពីសេចក្តីស្លាប់ទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធត្រាស់បង្រៀនយើងថាជីវិតហ្នឹងមិនទៀងទាត់ទេឲ្យសត្វលោកទាំងឡាយហ្នឹងខំប្រឹងបំពេញបុណ្យបំពេញសេចក្តីល្អធ្វើបុណ្យកុសលសម្រាប់ជាយានជាស្ពានសម្រាប់ជីវិតរបស់យើងហើយញាតិញោមសួរថាជីវិតរបស់យើងនេះអ្វីជាទីពឹងដ៏ប្រសើរអ្វីជាទីពឹងបានមានតែបុណ្យនេះញាតិញោមមានតែបុណ្យកុសលព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាជីវិតមុនពេលដែលយើងបែកធ្លាយនៅខណ្ឌ5នេះទៅអ្វីដែលយើងយកទៅបានគឺមានតែបុណ្យនិងបាបតែប៉ុណ្ណឹងញាតិញោមបុណ្យនិងបាបអញ្ចឹងជាបឋិជនដែលពោពេញទៅដោយភាពអវិជ្ជាជាប់ដោយកិលេសឧបាទាននៃសេចក្តីប្រកាន់ហួងហែងជាធម្មតាយើងតែងតែប្រកាន់ជាប់ទៅលើខណ្ឌ5ហ្នឹងខណ្ឌ5ហ្នឹងហើយខណ្ឌ5ហ្នឹងព្រះអង្គចាត់ទុកថាជាមាមួយនេះញោមបញ្ចមាទាំង5នៅក្នុងខ្លួនក្នុងរូបរាងកាយរបស់យើងនេះឯងតនីសញ្ញាសង្ខារាវិញ្ញាណនេះជាខណ្ឌ5ហើយធ្ងន់ណាស់ញាតិញោមខណ្ឌ5នេះធ្ងន់ជាអំរែកដ៏ធ្ងន់យ៉ាងធ្ងន់ក្រៃលែងណាស់សម្រាប់ជីវិតសត្វលោកយើងកើតមកយើងមានខណ្ឌ5នេះធ្ងន់ណាស់ញាតិញោមសម្រាប់ជីវិតនឹងលីស្ពាយនៃខណ្ឌហ្នឹងដោយហើយទៅយើងស្ពាយនៃខណ្ឌ5នេះស្ពាយចុះស្ពាយឡើងបែកធ្លាយនៅខណ្ឌហ្នឹងទៅសួរថានៅពេលដែលយើងចាប់បដិសន្ធិគេថាជាតិយើងមួយឆ្នាំទៅមួយឆ្នាំយើងវិវត្តទៅរោគចាស់មួយថ្ងៃធំបន្តិចចាស់បន្តិចមានសភាពចាស់បន្តិចសួរថាតើធម្មជាតិនឹងប្រែប្រួលដើម្បីអ្វីពីព្រោះថាការប្រែប្រួលនេះ
រូបរាងកាយយើងនេះពីចាស់ទៅក្មេងពីក្មេងទៅចាស់គឺការប្រែប្រួលទៅរកការបែកធ្លាយនៅខណ្ឌ5នេះហើយអញ្ចឹងដល់ពេលចាស់មកជរាចូលមកអាពាធចូលមកជំងឺចូលមកទៀតរូបរាងកាយហ្នឹងក៏ចេះតែត្រុតត្រោមទៅនឹងធាតុទាំង4នឹងត្រូត្រង់លេងបានខណ្ឌហ្នឹងក៏រលត់ក៏បែកធ្លាយទៅនឹងជារឿងធម្មតាញាតិញោមធម្មតាទេអញ្ចឹងភាពជាបុថុជនយើងតែងតែជាប់ជាពាក់នៅរូបហ្នឹងទី1ហ្នឹងគឺរូបហ្នឹងគឺរូបយើងរូបរាងយើងសំដៅទៅលើរូបរាងអវយវៈរបស់យើងនេះឯងហើយសត្វលោកទាំងឡាយតែងតែជាប់ជំពាក់ទៅលើរូបរាងកាយនេះក៏ប៉ុន្តែរូបរាងកាយរបស់យើងនេះព្រះអង្គលោកសម្ដែងថាជារបស់អនត្តារបស់មិនអាចខៀងខាត់បានរបស់ដែលជរានាំយកទៅញាតិញោមរបស់ដែលជរានាំយកទៅអញ្ចឹងបានថានៅពេលដែលយើងមានអាយុជីវិតរស់នៅពេលដែលយើងមានដង្ហើមយើងមានកម្លាំងយើងអាចធ្វើអ្វីបានយើងគួរតែធ្វើបុណ្យធ្វើកុសលយើងធ្វើរឿងដែលយើងសប្បាយចិត្តធ្វើរឿងដែលយើងពេញចិត្តធ្វើរឿងល្អនៅក្នុងសង្គមហ្នឹងមុនពេលដែលជរានាំយកទៅញាតិញោមហ្នឹងរូបរាងកាយនេះទោះបីជាញាតិញោមជាពុទ្ធបរិស័ទថ្នាក់ថ្នមមិនធ្វើអីក៏ដោយញាតិញោមប្រើឲ្យទៅជាប្រយោជន៍ញាតិញោមមិនប្រើទៅជាប្រយោជន៍គង់តែជរានាំយកទៅដូចគ្នាហ្នឹងគង់តែជរានាំយកទៅដូចគ្នាទេអញ្ចឹងកាលណាជរានាំយកទៅមរណៈគឺសេចក្តីស្លាប់ហ្នឹងក៏ឈានចូលមកដល់នេះជារឿងធម្មតាសម្រាប់ជីវិតហើយសេចក្តីស្លាប់នេះញាតិញោមព្រះអង្គលោកសម្ដែងថាយើងមិនអាចកំណត់យើងមិនអាចមើលឃើញយើងមិនអាចដឹងបានទេថាសេចក្តីស្លាប់នេះពេលណាថ្ងៃណាវេលាណាម៉ោងណាស្លាប់នៅកន្លែងណាគឺយើងមិនអាចកំណត់បានសត្វលោកទាំងឡាយមិនអាចកំណត់បានទេញាតិញោមហ្នឹងសេចក្តីស្លាប់តែត្រូវស្លាប់មកដល់ទោះបីជាបងប្អូនសាច់ញាតិទោះបីជាមនុស្សជាទីស្រឡាញ់ខំសង្គ្រោះខំជួយយ៉ាងណាក៏ដោយក៏មិនអាចសង្គ្រោះបានទេព្រោះថាសេចក្តីស្លាប់មកដល់ហើយលោកឧបមាឲ្យយើងពិចារណាថាសេចក្តីស្លាប់នេះប្រៀបដូចជាស្រមោលដែលអន្ទោលតាមប្រាណតែយើងប្រហែសយើងភ្លេចមើលថែសុខភាពយើងប្រហែសបន្តិចសេចក្តីស្លាប់ហ្នឹងឈានមកដល់ភ្លាមហ្មងញាតិញោមអញ្ចឹងទេថ្ងៃនេះបុគ្គលឧបាសិកាថេងណេងបានធ្វើមរណកាលជារឿងដែលធ្វើមរណកាលទៅហើយអ្វីដែលសំខាន់គឺយើងជាអ្នកនៅរស់ភូមិផងរបងញាតិមិត្តញាតិបធរទាំងអស់នេះយើងត្រូវពិចារណាណាញាតិញោមបានចូលរួមរំលែកនៅសេចក្តីទុក្ខនេះញាតិញោមកើតនៅសង្វេគគោគឺសេចក្តីសង្វេគតក់ស្លុតហ្នឹងញាតិញោមបានចូលរួមញាតិញោមសង្វេគនៅក្នុងចិត្តគេថាសង្វេគោគឺសេចក្តីសង្វេគតក់ស្លុតសម្រាប់អាយុសង្ខារជីវិតរបស់យើងថាជីវិតរបស់សត្វលោកទាំងឡាយមិនអាចកំណត់អញ្ចឹងញាតិញោមកើតសេចក្តីសង្វេគកាលណាញាតិញោមកើតសេចក្តីសង្វេគញាតិញោមកើតនៅបុណ្យណាញាតិញោមកើតនៅបុណ្យកើតនៅកុសលអញ្ចឹងការចូលរួមរំលែកនៅសេចក្តីទុក្ខនេះសម្រាប់យើងជាអ្នកចូលរួមហ្នឹងយើងពិចារណាថាជីវិតហ្នឹងគឺអញ្ចឹងហើយជីវិតនេះដូចគ្នាមិនអាចគេចផុតទេហើយសម្រាប់ឲ្យយើងទាំងអស់គ្នាហ្នឹងពិចារណាហ្នឹងកុំថាស្លាប់តែគេឯងទំនេរសល់នៅរស់ខ្លួនការខ្លួនមានគ្រោះចុកពោះម្ដងស្លាប់ក៏មានកុំអាងថារស់យូរមិនគិតគូរធ្វើសិលទានកំពោលថាចាំមានសឹមធ្វើទានឲ្យសបាយចាំធ្វើទានអញ្ចឹងសេចក្តីស្លាប់នេះមិនអាចកំណត់មិនអាចមើលឃើញទេញាតិញោមដរាបណាយើងនៅមានជីវិតដរាបណាយើងនៅមានកម្លាំងយើងត្រូវព្យាយាមធ្វើសេចក្តីល្អហើយសេចក្តីស្លាប់នេះមិនមែនស្លាប់តែឧបាសិកាថេងណេងទេអ្នកណាក៏ស្លាប់ដែរញាតិញោមនឹងសាច់ញាតិឲ្យតែមានជីវិតឲ្យតែមានក្រុមគ្រួសារណាក៏មានសេចក្តីប្រត់ប្រាស់គ្រួសារណាក៏មានញាតិក៏មានបងប្អូនស្លាប់ដូចគ្នាហ្នឹងជារឿងធម្មតាពីព្រោះថាយើងរស់នៅក្នុងប្រទេសស្លាប់ហើយរស់ក្នុងស្រុកឈឺប្រទេសស្លាប់ហើយកិច្ចទៅនៅមហាសាគរមហាសមុទ្រឯណាក៏យើងមិនអាចកិច្ចផុតពីសេចក្តីស្លាប់នឹងបានដែរអញ្ចឹងយើងចូលមករំលែកនៃសេចក្តីទុក្ខនេះឲ្យកើតនៅសង្វេគោហើយយើងត្រេះរិះពិចារណាថាសេចក្តីស្លាប់នេះមិនមែនមានតែអ្នកស្លាប់ទេហ្នឹងសេចក្តីស្លាប់ហ្នឹងមើលមិនឃើញហើយសេចក្តីស្លាប់ហ្នឹងកុំថាស្លាប់តែគេហើយយើងនឹងមិនស្លាប់ដូចគ្នាត្រូវពិចារណាអញ្ចឹងពិចារណាទាំងគេទាំងយើងហ្នឹងគង់តែយើងថ្ងៃក្រោយទៅគង់តែស្លាប់ដូចគ្នា
ពីព្រោះព្រះអង្គលោកត្រាស់សម្ដែងថាមរតកនៃជីវិតរបស់យើងចុងក្រោយគឺសេចក្តីស្លាប់ញាតិញោមមរតកអ្នកណាមួយដែលកើតនៅក្នុងសង្សារវដ្តនេះកិច្ចផុតញាតិញោមពីព្រោះថាព្រះអង្គលោកសម្ដែងថាជាតិហ្នឹងគឺជាតិបេតុក្ខាហ្នឹងគឺថាកំណើតកើតមកក្នុងសង្សារវដ្តនេះតែងតែមាននៅសេចក្តីទុក្ខជារឿងធម្មតាមាននៅសេចក្តីទុក្ខអញ្ចឹងថ្ងៃនេះជាថ្ងៃមួយដែលក្រុមគ្រួសារឧបាសិកាថេងណេងមានសេចក្តីទុក្ខដល់អាឡោះអាល័យហើយក្រុមញាតិបធរញាតិមិត្តបធរលោកយាយលោកតាដែលមានអនុស្សាវរីយ៍មានសេចក្តីល្អសាងបុណ្យកុសលជាមួយឧបាសិកាថេងណេងហ្នឹងច្រើនណាស់ញាតិញោមកន្លងមកហ្នឹងហើយលោកយាយលោកតាស្គាល់ហើយសិតសឹងតែជាញាតិបធរភុំផងរបងហ្នឹងហើយស្រឡាញ់សាមគ្គីគ្នាបំពេញបុណ្យកុសលជាមួយគ្នារឿយហ្នឹងហើយទៅកន្លែងណាទីណាក៏សាមគ្គីគ្នារួបរวมគ្នាហើយទាំងអាត្មាហ្នឹងក៏អាឡោះអាល័យដែរញាតិញោមសង្វេគនៅក្នុងចិត្តពីព្រោះថាអាត្មាហ្នឹងស្គាល់គាត់យូរស្គាល់តាំងពីអាត្មាមកនៅវត្តតាពាំងប្រាសាទស្គាល់យាយមុនគេស្គាល់ខ្ញុំណេងស្គាល់មុនគេហើយកាលពីនៅវត្តហ្នឹងមិនសូវស្គាល់យាយតាមិនសូវស្គាល់ម៉ងម្នាក់ឯងឡើងកាន់ការងារវត្តទៅបានញោមណេងហ្នឹងហើយញោមណេងមកស្គាល់ហ្នឹងស្គាល់លោកយាយលោកតាស្គាល់ញាតិញោមហ្នឹងតាមញោមណេងដោយសារអីទៅធ្វើបុណ្យនេះបុណ្យនោះទៅញោមណេងចេះតែបបួរថ្ងៃនេះទៅធ្វើបុណ្យនេះហែបត្រៃបដកអញ្ចឹងទៅធ្វើបុណ្យនេះទៅគាត់ចេះតែបបួរទៅជិះឡានជាមួយគាត់ហ្នឹងបានស្គាល់យាយតាញាតិញោមហ្នឹងជុំគ្នាទៅបង្កើតជាអនុស្សាវរីយ៍ស្និទ្ធស្នាលហ្នឹងហើយពីដើមមកមិនសូវស្គាល់ញាតិញោមទេអញ្ចឹងបានស្គាល់គាត់ដើរបំពេញបុណ្យកុសលហ្នឹងទៅនេះទៅនោះហ្នឹងអនុស្សាវរីយ៍ជាមួយគាត់ច្រើនហើយជីវិតយើងញាតិញោមពិចារណាមើលថាអ្វីនៅក្នុងโลกនេះយើងមិនអាចកំណត់យើងមិនអាចយកទៅបានទេសម្រាប់ជីវិតហ្នឹងមានតែជីវិតរស់នៅនេះគឺមានតែអនុស្សាវរីយ៍និងសេចក្តីល្អដែលយើងសាងរួមគ្នានេះឯងមុនពេលដែលយើងចែកឋានទៅអ្វីដែលយើងបន្សល់ទុកនេះគឺសេចក្តីល្អបានបំពេញបុណ្យកុសលបានធ្វើសេចក្តីល្អនឹងជុំគ្នាហើយសេចក្តីល្អនេះហើយគឺជាការចងចាំរបស់បុគ្គលនៅរស់អ្នកស្លាប់ទៅញាតិញោមស្លាប់ទៅដូចជាអង្កត់អស់មួយដុំខ្លីរកប្រយោជន៍គ្មានទេញាតិញោមលេងដឹងឈឺទោះបីគេយករាងកាយនឹងទៅដុតទៅបូជាទៅកប់កន្លែងណាក៏អត់ដឹងដូចជាអង្កត់អស់រកប្រយោជន៍អត់មានញាតិញោមអត់មានណាលេងចាំលេងដឹងលេងលឺពេលនេះគឺសម្រាប់ស្ដោកស្ដឹងអ្វីដែលចាំអ្វីដែលដឹងគឺយើងជាអ្នកនៅរស់ហ្នឹងហើយកាលពីគាត់នៅរស់ហ្នឹងបានបំពេញបុណ្យកុសលបានធ្វើសេចក្តីល្អហ្នឹងធ្វើសេចក្តីល្អជាមួយចាំអញ្ចឹងជីវិតយើងនេះមានតែអនុស្សាវរីយ៍ហ្នឹងឯងដែលយើងចងចាំញាតិញោមពេលវេលាអាយុជីវិតរបស់យើងនេះតែងអាយុជីវិតរបស់យើងតែងតែពុកផុយទៅតាមពេលវេលាហ្នឹងមួយថ្ងៃទៅមួយថ្ងៃមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំវាតែងតែផ្លាស់ប្ដូរប្រែប្រួលពុកផុយទៅតាមពេលវេលាក៏ប៉ុន្តែសេចក្តីល្អអនុស្សាវរីយ៍លោកយាយលោកតាបានសាងបុណ្យកុសលជាមួយគាត់គឺនៅតែចងចាំនៅតែបំភ្លេចមិនបានសេចក្តីល្អហ្នឹងញាតិញោមហ្នឹងយើងអាឡោះអាល័យយើងសោកសរេកនៅក្នុងចិត្តយ៉ាងណាក៏ដោយពីព្រោះយើងមានអនុស្សាវរីយ៍សេចក្តីល្អជាមួយគ្នាហ្នឹងហើយអញ្ចឹងបានថាមនុស្សយើងនេះនៅពេលដែលយើងរស់នៅយើងត្រូវសាងសេចក្តីល្អហើយអាត្មានិយាយរួមទៅគឺមានសេចក្តីល្អជាមួយគាត់ច្រើនណាស់ញាតិញោមហ្នឹងហើយមានបញ្ហាមានរឿងអីតែងតែទេសួរតែងតែដាស់តឿនហ្នឹងហើយហ្នឹងហើយទោះបីជាគាត់ឈឺក៏គាត់មិនបានមកលេងគាត់ខលតាមទូរស័ព្ទរហូតហ្នឹងហើយសុខភាពមិនអីមិនក៏ទេមកប្រាប់អញ្ចេះអញ្ចោះហូបបាយមិនបានហូបបាយបានមិនបានក្តីចេះតែប្រាប់ទៅតាមឆាតតាម Facebook ហ្នឹងពីព្រោះគាត់ប្រែនអញ្ចឹងតែទោះបីជាយ៉ាងណាក៏ដោយជីវិតយើងមិនអាចគេចផុតពីសេចក្តីស្លាប់ទេពីព្រោះថាដំណើរជីវិតហ្នឹង50-60ឆ្នាំហ្នឹងជាធម្មតាទេញាតិញោមហ្នឹងព្រះអង្គលោកសម្ដែងថាឧបនិយតិជីវតៈជារូបបនេតសៈសន្តានំមរណេជីវិតរបស់យើងនេះមានប្រមាណខ្លីណាស់ញាតិញោមគួរគ្មៀតខ្មៃធ្វើសេចក្តីល្អ50-60ឆ្នាំមិនចាត់ទុកថាយូរទេញាតិញោម
50នៃ74ឆ្នាំតាំងពីកើតមក74ឆ្នាំមិនយូរទេញាតិញោមហ្នឹងដេកបើកភ្លេចភ្នែកសេចក្តីស្លាប់ចូលមកដល់ជំងឺចូលមកដល់កិច្ចមិនផុតហ្នឹងហើយអញ្ចឹងលឿនជីវិតយើងអញ្ចឹងព្រះអង្គលោកដាស់តឿនឲ្យយើងគ្មៀតក្មៃហ្នឹងបំពេញសេចក្តីល្អបំពេញបុណ្យកុសលហ្នឹងបំពេញបុណ្យកុសលនៅពេលដែលញាតិញោមនិយាយទៅសម្រាប់រូបរាងកាយយើងនេះជាសម្បុកនៃរោគជាជំរោគនៃសេចក្តីទុក្ខធម្មតាប៉ុន្តែជំងឺដែលយើងអាចព្យាបាលបានជំងឺដែលយើងអាចកែខៃបានយើងកែខៃយើងព្យាបាលហើយយើងនៅមានដង្ហើមយើងបំពេញបុណ្យកុសលអញ្ចឹងញាតិញោមនៅរស់ញាតិញោមនៅមានជីវិតញាតិញោមអាចបំពេញបុណ្យកុសលបានអាចធ្វើសេចក្តីល្អបានណាធ្វើសេចក្តីល្អនៅពេលដែលញាតិញោមបែកធ្លាយនៅខណ្ឌនេះទៅរំលាយនៅខណ្ឌនេះញាតិញោមលែងបានធ្វើសេចក្តីល្អបាត់រូបបាត់សម្លេងណាបន្សល់ទុកត្រឹមតែរូបថតហ្នឹងណាបានថតរូបថតបន្សល់ទុកណាអញ្ចឹងការប្រត់ប្រាស់នេះការប្រត់ប្រាស់នៃសេចក្តីទុកការប្រត់ប្រាស់នៃសេចក្តីស្លាប់នេះគឺជាប្រត់ប្រាស់នៃសេចក្តីទុកដ៏ធំណាសត្វលោកទាំងឡាយអ្វីដែលខ្លាចបំផុតគឺសេចក្តីប្រត់ប្រាស់នេះឯងញាតិញោមសេចក្តីប្រត់ប្រាស់ជាពិសេសគឺការប្រត់ប្រាស់មនុស្សជាទីស្រឡាញ់គឺយើងខ្លាចណាស់ការប្រត់ប្រាស់ការបែកគ្នាទៅនៅស្រុកផ្សេងទីកន្លែងផ្សេងកន្លែងណាផ្សេងយើងគង់តែមានពេលជួបគ្នាបំពេញសេចក្តីល្អឲ្យគ្នាវិញក៏ប៉ុន្តែការប្រត់ប្រាស់នៃសេចក្តីស្លាប់នេះគឺប្រត់ជារៀងរហូតតែខណ្ឌរាងកាយនេះដេកស្ដុកស្ដឹងបែកធ្លាយទៅបាត់ហើយញាតិញោមបាត់ទាំងរូបទាំងសម្លេងបាត់ទាំងក្លិនបាត់ទាំងអស់ហ្នឹងហើយអញ្ចឹងសង្វេគណាស់ញាតិញោមសង្វេគអញ្ចឹងហើយបានប្រពុតលោកត្រាស់ទឿនសំបីតែព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងដែលបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណហើយក៏ព្រះអង្គបរិនិព្វានដែរញាតិញោមព្រះអង្គកាលនៅជាសថដ្ឋៈកាលនៅជាបរិយាបុត្រព្រះអង្គឃើញទេវទូតកើតចាស់ឈឺស្លាប់នឹងអ្នកបួសហ្នឹងញាតិញោមហ្នឹងហើយនាំអាមាត្យទៅប្រពៀនសួនច្បារស្រាប់តែឃើញទេវទូតទាំង4មនុស្សកើតចាស់ឈឺស្លាប់កើតសេចក្តីសង្វេគតក់ស្លុតហ្នឹងញាតិញោមកើតសេចក្តីសង្វេគព្រះអង្គថាថ្ងៃណាមួយរូបរាងកាយព្រះអង្គនេះក៏គង់តែកើតចាស់ឈឺស្លាប់ជរាជ្រាវជ្រួញណាស់ព្រះអង្គកើតសេចក្តីសង្វេគចឹងហើយបានព្រះអង្គចេញចាកពីព្រះនគរទៅបួសដើម្បីស្វែងរកធម៌ស្វែងរកសេចក្តីរួចផុតអំពីសេចក្តីស្លាប់ហ្នឹងហើយសេចក្តីស្លាប់នេះបញ្ជាក់ញាតិញោមថាសេចក្តីស្លាប់ដូចជាយើងបញ្ចប់នៃឆាកល្ខោននៃជីវិតសេចក្តីស្លាប់ប្រៀបដូចជាយើងបញ្ចប់នៃចម្ពុកនៃសាច់រឿងមួយសេចក្តីស្លាប់នេះប្រៀបដូចយើងបញ្ចប់នៃសភៅមួយក្បាលនេះបើយើងនិយាយចំពោះព្រះអរហន្តមានព្រះសម្មាសម្ពុទ្ធក៏ប៉ុន្តែភាពជាបឋិជនរបស់យើងនេះតែងតែបន្តពីជាតិកំណើតមួយទៅជាតិកំណើតមួយនៅក្នុងបច្ចុប្បន្ននេះពីកើតយើងប្រើលបឿនយ៉ាងលឿនរហូតទៅដល់ចុងផ្លូវសេចក្តីស្លាប់មកដល់ប្រៀបដូចជារថយន្តមួយដែលយើងបានបង្អន់ចាក់ប្រេងបន្ទាប់ពីរថយន្តនោះបង្អន់ចាក់ប្រេងហើយនឹងបន្តដំណើរទៅមុខទៀតយ៉ាងលឿនយ៉ាងណាមិញសេចក្តីស្លាប់នេះប្រៀបដូចជារថយន្តមួយគ្រឿងដែលយើងបង្អន់ចាក់ប្រេងបន្ទាប់ពីចាក់ប្រេងរួចហើយនឹងបន្តដំណើរទៅមុខទៀតយ៉ាងណាមិញយើងបែកធ្លាយនៅអត្តភាពជាតិនេះយើងនឹងបន្តអត្តភាពទៅជាតិមុខទៀតពីព្រោះថាយើងនៅមានភាពអវិជ្ជាកាលណាបើយើងមានភាពអវិជ្ជាយើងនៅតែបង្កើតនៅសង្ខារធរហ្នឹងសង្ខារធរហ្នឹងកាលណាបើយើងមានសង្ខារធរប្រតិកម្មទៅលើសង្ខារហ្នឹងចេះតែប្រមូលចេះតែបង្កើតនៅកម្មញាតិញោមណាបង្កើតពីព្រោះថាអវិជ្ជាបច្ចយាសង្ខារៈបច្ចយាកាលណាមានអវិជ្ជាយើងមាននៅសង្ខារគឺជាការប្រមូលតាក់តែងជាគ្រឿងតាក់តែងអញ្ចឹងឲ្យយើងកើតចាស់ឈឺស្លាប់នេះក៏កើតឡើងអំពីសង្ខារធរដែរការយើងកើតនៅសង្ខារធរហើយតែងតែមានតណ្ហាការប្រាថ្នាការចង់បានឧបាទានហ្នឹងការប្រកាន់ហ្នឹងការប្រកាន់យ៉ាងម៉េចប្រកាន់នៅរូបរាងកាយនឹងជារបស់យើងណាកាយនឹងរបស់យើងណាកាលណារាងកាយនេះជារបស់យើងមិនអាចបង្កបជាមិនអាចហាមឃាត់ចាស់ឈឺស្លាប់បានកើតនៅសេចក្តីទុក្ខហើយញាតិញោមឈឺជើងឈឺដៃញាតិញោមឈឺនេះឈឺនោះញាតិញោមមានសេចក្តីទុក្ខ
កាលណាបើញាតិញោមស្រឡះស្រឡំមិនលើសឈាមមិនឈឺនេះមិនឈឺនោះទៅសบายចិត្តសេចក្តីសុខតែឈឺជើងឈឺដៃឈឺកាយអាពាតចូលមកញាតិញោមមានសេចក្តីទុក្ខប្រចាំកាយឃើញសិតសឹងតែជាសេចក្តីទុក្ខអញ្ចឹងហើយបាននៅក្នុងអរិយសច្ចធម៌ដែលព្រះអង្គលោកសម្ដែងហ្នឹងថាឲ្យយើងដឹងអំពីដំណើរនៃសេចក្តីទុក្ខសម្រាប់ជីវិតកាលណាបើយើងដឹងអំពីដំណើរនៃសេចក្តីទុក្ខសម្រាប់ជីវិតរឿងយើងហើយយើងអាចរកមគ្គគឺផ្លូវហ្នឹងចាកចេញពីសេចក្តីទុក្ខនឹងបានឃើញទេពោលគឺព្រះនិព្វាននេះឯងចឹងចម្រើនពោលញាតិញោមថានៅក្នុងដំណើរជីវិតសត្វលោកតែងតែប្រព្រឹត្តទៅរហូតដល់ទីបញ្ចប់នៃជីវិតគឺសេចក្តីស្លាប់នេះឯងហើយទីបញ្ចប់ជីវិតរបស់យើងគឺមានតែសេចក្តីស្លាប់ហ្នឹងចប់នៃជីវិតប្រៀបដូចជាចប់នៃឆាកល្ខោនចប់នៅរឿងរ៉ាវចប់នៅសកម្មភាពផ្សេងហ្នឹងហើយអស់ទាំងវាចាអស់ទាំងសកម្មភាពអស់ទាំងទង្វើអស់ទាំងសម្លេងរូបរាងក្លិនអីបាត់អស់ហើយចប់ត្រឹមហ្នឹងហ្នឹងហើយអញ្ចឹងទេញាតិញោមជាពុទ្ធបរិស័ទដែលបានបំពេញសេចក្តីល្អជាមួយគាត់កាលពីនៅរស់ក្តីបានធ្វើសេចក្តីល្អក្តីទោះបីជាគាត់ចែកឋានទៅហើយអ្វីដែលញាតិញោមលោកយាយលោកតាបានបំពេញបានធ្វើបាននៅក្នុងពេលនេះគឺបានតែជូនដំណើរគាត់នឹងឯងញាតិញោមហ្នឹងហើយនៅក្នុងដំណើរជីវិតយើងនេះគឺយើងប្រព្រឹត្តទៅតាមភពតូចភពធំហ្នឹងគឺជាយើងម្នាក់ឯងគ្មានបងប្អូនសាច់ញាតិភូមិផងរបងណាជូនដំណើរយើងទេណាគឺយើងសាងយើងធ្វើយើងប្រព្រឹត្តទៅក្នុងសង្សារវដ្តនេះតែម្នាក់ឯងទេញាតិញោមម្នាក់ឯងហើយញាតិញោមជូនដំណើរគាត់បានត្រឹមទៅដល់មច្ឆាជូនដំណើរគាត់បានត្រឹមទៅដល់កន្លែងទីកប់ហ្នឹងហ្នឹងហែគាត់ទៅជូនដំណើរទៅអោបស្ទោបទៅបានត្រឹមទៅដល់មែនទៅដល់ទីកប់ឬដល់មច្ឆាតែប៉ុណ្ណឹងជាការជូនដំណើរចុងក្រោយបន្ទាប់ពីយើងជាអ្នករស់នៅយើងជូនដំណើរគាត់ឲ្យថ្ងៃស្អែកហ្នឹងយើងហែហើយអ្វីដែលយើងជូនដំណើរជាលើកចុងក្រោយគឺបានប៉ុណ្ណឹងក៏ប៉ុន្តែវិញ្ញាណក្ខន្ធរបស់គាត់បន្តដំណើរទៅលោកខាងមុខក្នុងសង្សារវដ្តហ្នឹងគឺអាស្រ័យទៅលើផលបុណ្យផលកម្មដែលគាត់រស់នៅនឹងសាងខ្លួនឯងគាត់ធ្វើបុណ្យបានច្រើនទៅបុណ្យកុសលហ្នឹងក៏ជួយយឹតយោងអញ្ចឹងទៅហ្នឹងយឹតយោងអញ្ចឹងទេអ្វីដែលសំខាន់នោះគឺយើងបន្ទាប់ពីយើងជូនដំណើរទៅក្នុងសង្សារវដ្តនេះក៏ធ្វើដំណើរម្នាក់ឯងញាតិញោមហ្នឹងអាស្រ័យលើបុណ្យកុសលអញ្ចឹងឯងហើយជីវិតហ្នឹងគិតឲ្យខ្លីទៅគឺមានប៉ុណ្ណឹងញាតិញោមមានតែប៉ុណ្ណឹងអញ្ចឹងហើយបានព្រះអង្គឲ្យយើងមានសតិការរលឹកយើងមានសតិហ្នឹងរលឹកហ្នឹងរលឹកហើយកាលណាបើយើងមានសតិរលឹកនៅមរណាគឺសេចក្តីស្លាប់ហ្នឹងធ្វើឲ្យយើងកើតសេចក្តីសង្វេគយើងមិនអាចប្រព្រឹត្តនៅរឿងសេចក្តីអាក្រក់បានទេធ្វើតែសេចក្តីល្អហើយអញ្ចឹងទេហើយចម្រើនពោញាតិញោមប៉ុណ្ណេះហើយថ្ងៃស្អែកសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ចូលរួមហែចូលរួមយកគាត់ទៅបញ្ចុះដូចជាការជន់ដំណើរជាលើកចុងក្រោយមុននឹងបែកមុននឹងព្រាត់ប្រាសគ្នាជារៀងរហូតហ្នឹងព្រាត់ប្រាសហ្នឹងជារៀងរហូតហើយអ្វីដែលយើងជន់ដំណើរមានតែយករូបរាងកាយរបស់គាត់ដេកស្ដោកស្ដឹងនេះយកទៅបញ្ចុះឬក៏យកទៅកប់យកទៅដុតមានតែប៉ុណ្ណឹងជាការជន់ដំណើរសម្រាប់អ្នកនៅរស់ហើយទោះបីជារូបរាងកាយរបស់គាត់ស្លាប់ក៏ដោយដេកស្ដោកស្ដឹងនៅក្នុងដីក៏ដោយក៏ប៉ុន្តែសេចក្តីល្អទង្វើល្អនៅក្នុងបេះដូងនៅក្នុងចិត្តញាតិញោមដែលញាតិញោមបានស្គាល់បានរាប់អានបានប្រស្រ័យតាក់ទងនឹងបានធ្វើសេចក្តីល្អជាមួយគាត់នៅតែចងចាំណាចងចាំហ្នឹងហើយកាលពីនៅរស់ហ្នឹងបានធ្វើសេចក្តីល្អបានបំពេញសេចក្តីសុខហ្នឹងជាមួយគ្នាច្រើនយើងនៅតែចងចាំហើយសេចក្តីចងចាំនេះហើយធ្វើឲ្យយើងបានជួបគ្នានៅក្នុងជាតិក្រោយទៀតពុទ្ធសូមអនុមោទនីពុទ្ធសូមចម្រើនពរញាតិញោមក្នុងការសម្ដែងពធទេសនារំលែកនៅសេចក្តីទុក្ខប៉ុណ្ណេះក៏ប៉ុន្តែមុននឹងបញ្ចប់នៅពធទេសនានេះក៏សូមប្រម៉ែប្រមូលបុណ្យកុសលនិងសេចក្តីល្អទាំងអស់នេះជូនចំពោះឧបាសិកាថេរណេរនិងញាតិញោមពុទ្ធបរិស័ទភូមិផងរបងញាតិពធទាំងអស់នេះជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរួចផុតអំពីសេចក្តីទុក្ខពោលគឺភាពអវិជ្ជាអញ្ចឹងទេពធទេសនាមិនវែងខ្លីតែប៉ុណ្ណេះក៏សំតំត់តែបញ្ចប់ប៉ុណ្ណេះឯងអេវ៉ាំងHãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ